ស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះនៅមុំអារម្មណ៍បងប្អូនទាំងអស់គ្នាមកកាន់ភោជនីយដ្ឋានមួយនៅឯទឹកដីអង្គរខេត្តសៀមរាបបាទគឺភោជនីយដ្ឋានតាវើនបងប្អូនមួយចំនួនប្រហែលធ្លាប់បានលីហើយបងប្អូនមួយចំនួនក៏ប្រហែលជាមិនធ្លាប់បានលីបាទនេះគឺជាទិដ្ឋភាពទាំងមូលនៅក្នុងភោជនីយដ្ឋានរបស់តាវើនមានការរៀបចំបាទមានបឹងឈូកបាទមានកញ្ចក់បាទដែរតែវាត្រជាក់មែនតើអញ្ចឹងបងប្អូនមើលឃើញនៅក្នុងទិដ្ឋភាពក្នុងវីដេអូអញ្ចឹងបាទពិសេសហើយត្រជាក់បងប្អូនអាចទៅរីឡាក់ជាមួយក្រុមគ្រួសារបានហើយតែទីនោះមហូបធម្មជាតិបន្លែធម្មជាតិនិយាយពីរសជាតិគឺឆ្ងាញ់តែម្ដងបងប្អូនបាននេះហើយខ្ញុំមកនៅក្រុមការងារយើងបានទៅញ៉ាំអាហារនៅភោជនីយដ្ឋានបតាវើនហ្នឹងតោះបងប្អូននាំរំបងប្អូនអស់គ្នាទៅមើលតាមមុខមហូបរបស់គេយ៉ាងម៉េចដែរបាទតោះអរគុណតែតាមភ្លក់ផងឆ្ងាញ់អត់ទេតានេះឆ្ងាញ់អ្នកលោកកាមើកដឹងតែអែមហ្នឹងកាបិទខ្ចប់ទៅមហូបមកអែមហ្មងអានេះបន្លែគេបន្លែបងមកអូមកនេះមានគ្រឿងក្នុងមានអីទៀតអូគ្រឿងក្នុងជាមួយមាត់ហ្មងអានគេពេញមាត់គេព្រៃគ្រឿងក្នុងឯនេះហ្មងน้องมานะนี่มันก็ตําหนอกธรรมชาติได้หนอกใหม่ได้นี่มาต่อกระบองให้ตําเมนลูกซะแกบ่มาต่อกระบองให้ตําเมนซะมาคุยเล็กไปจังอยู่วันนี้บลักเครื่องฟรัดนะใช่อ่ะเด้เอ๊ะ